ចាជំរាបសួរសួស្តីបងប្អូនទាំងអស់គ្នានឹងឯងបងប្អូនទាំងអស់គ្នាបាទអឺចង់ដឹងថាម៉ាស៊ីនដែលខ្ញុំកំពុងតែបើកនេះម៉ាស៊ីនអីអត់បងប្អូនចាម៉ាស៊ីននេះដែរគឺជាប្រភេទម៉ាស៊ីនទូសម្ងួតណាបងប្អូនជាប្រភេទម៉ាស៊ីនសម្ងួតសម្ងួតសាច់សម្ងួតផ្លែឈើរុក្ខជាតិឬក៏ស្លឹកថ្នាំស្លឹកអីហ្នឹងដែរបងប្អូនត្រូវការសម្ងួតឲ្យស្ងួតហ្នឹងគឺយើងអាចសម្ងួតបានទាំងអស់បងប្អូនចាហើយទូសម្ងួតនេះដែរគឺមានថ្នាក់20លក្ខណៈថា20ជាន់អញ្ចឹងណាបងប្អូនជាទូសម្ងួត20ជាន់បើសិនជាយើងសម្ងួតលក្ខណៈសាច់វាបានប្រហែលជា10គីឡូអីអញ្ចឹងបងប្អូនតែមិនមែនមានតែមួយខ្នាតហ្នឹងណាបងប្អូនបងប្អូនត្រូវការខ្នាតធំជាងហ្នឹងខ្នាតតូចជាងហ្នឹងខាងយើងមានដែរបងប្អូនណាហើយបើសិនជាបងប្អូនមានចំណាប់អារម្មណ៍ត្រូវការអីបងប្អូនអាចឆាតមកសាកសួរព័ត៌មានពីខាងខ្ញុំបានណាបងប្អូនចាហើយកំពុងតែវាស់ម៉ែត្រនេះមិនមែនវាស់អីណាបងប្អូនគឺវាស់ប្រាប់អតិថិជនតាមខេត្តដូចអីគាត់មានពេលឡើងមកមើលទេគាត់ចង់ដឹងពីទំហំរបស់វាអីចឹងទៅចាហើយនៅក្នុងវីដេអូនេះដែរខ្ញុំនឹងដាក់ចុងវីដេអូហ្នឹងគឺ feedback ភ្ញៀវនិងភ្ញៀវប្រើផ្ទាល់តែម្ដងគឺម៉ាស៊ីនខាងខ្ញុំគឺគ្រាន់តែសាកភ្លើងសាកអីជូនបងប្អូនទេអាចយកអីមកសាកជូនបងប្អូនមើលបានទេអញ្ចឹងមានតែ feedback ពីភ្ញៀវពិតៗដែលគាត់បានទិញម៉ាស៊ីនខាងចាហើយចុងវីដេអូនោះដែរខ្ញុំក៏បានសុំវីដេអូពីភ្ញៀវរបស់ខ្ញុំប្រើផ្ទាល់ដើម្បីយកមកដាក់នៅចុងវីដេអូនេះចែកជូនបងៗអតិថិជនមើលទាំងអស់គ្នាថាតើការប្រើប្រាស់របស់គាត់នៅខាងនិយាយស្ដីរបស់គាត់ហ្នឹងតាមម៉ាស៊ីនហ្នឹងវាល្អប្រើអត់ហើយអតិថិជនគាត់ប្រើជាឈុតតែម្ដងបងប្អូនពេលនេះខោហើយអ្នកនេះគឺក្បាលលំនៀតយកមកបាន30 40គីឡូហើយនេះគឺខ្ញុំវាយម៉ាស៊ីនចិតស្ដើងអញ្ចឹងមកដើម្បីដាក់ចូលម៉ាស៊ីនសម្ងួតបងក្បាលលំនៀតខ្មែរល្អហ្មងខ្ញុំមកធ្វើម្សៅលំនៀតហើយនឹងសូនបលៃលំនៀតអញ្ចឹងណាចាយកម៉ាស៊ីនជាមួយនឹងទឹកខ្មុំក្បាលលំនៀតនេះហ្នឹងល្អមែនតើបងនេះគឺខ្ញុំប្រើជាមួយនឹងម៉ាស៊ីនសម្ងួតចាដាក់ស្អាតទេអាំងហ្នឹងណាហើយបានដាក់ចូលម៉ាស៊ីនចាខ្ញុំរៀបវាដើម្បីដាក់ចូលសម្ងួតបងនេះគឺវាចំណេញពេលហើយសំខាន់ខែភ្លៀងខែអីចឹងទៅយើងអត់មានថ្ងៃហាយើងដាក់ម៉ាស៊ីនសម្ងួតនឹងហាអញ្ចឹងណាគឺវាបានល្អហើយធានារឿងអនាម័យជូនបងបងហ្មងថ្ងៃនេះគឺខ្ញុំរៀបចំដើម្បីដាក់ចូលក្នុងម៉ាស៊ីនណាបងបងគឺក្បាលលំនៀតស្រស់ស្អាតអញ្ចឹងហ្មងនេះម៉ាស៊ីនសម្ងួតរបស់ខ្ញុំមកបងបងល្អខ្លាំងមែនតើចាហើយនឹងអានេះលំនៀតទៀតទៅសម្ងួតជារៀងរាល់ថ្ងៃបន្តបន្តគ្នាហ្មងអញ្ចឹងបងបងជឿថាអត់ទាន់បានអ្នកថាអត់ទាន់បាននិយាយទៅខ្ញុំចាំសម្ងួតស្ងួតហ្មងមិនមែនតែឲ្យបងបងអញ្ចឹងនេះបងបងឃើញស្រាប់អញ្ចឹងហ្នឹងអីបានគឺយើងយល់ដែរថាភាពគាត់កំពុងឆរហ្នឹងហើយនិយាយទៅខ្ញុំប្រើម៉ាស៊ីនសម្ងួតហ្នឹងវាតាន់រៀងលឿនបើមិនជាយើងថាពលិយាទឹកមេឃភ្លៀងទៅថាអត់ស្ងួតអត់តាន់ទេចានេះគឺគាត់បន្លៃបងបងនេះគឺគាត់ទៅមេឃគេទៅខ្ញុំសម្ងួតថា